ស្ដីបងប្អូនទាំងគ្នាបាទអស្ចារ្យមែនទែនបាទខ្ញុំមកចូលក្នុងវត្តមួយគេហៅថាវត្តស្លែងណាវត្តស្លែងហ្នឹងស្ថិតតាមផ្លូវជាតិលេខ3អស្ចារ្យមែនទែនបងប្អូនមកដល់អំពើឡូវ៉ាវហើយលោកកាត់ចោលបាទមិនដឹងថាមូលហេតុអីទេបាទប្រហែលជាទៅដីវាលំអូមកមូលហេតុក៏លំបាទលំអស្ចារ្យមែនទែនបាទហើយក្នុងនេះគឺវត្តទៀតបងប្អូននេះអ្វីដែលសំខាន់ណែអេមានបច្ឆាអត់ខ្មោចនៅនឹងទៀតវ៉ាវ៉ាវអស្ចារ្យមែនទែនបងប្អូនហើយកពីកពោចហើយបើខ្វះរកកូនលួងមិនខ្វះទេហើយអ្វីដែលពិសេសគឺថាអូហូប្រហោងធ្លីងធ្លងអ៊ូពោះអូនេះមកមើលអានេះពោះអាឆាយព្រុសអញមកលេងតាអញព្រុសអីអាទៅទៅវ៉ាបងប្អូនបាទអ្វីដែលសំខាន់ក្នុងនោះគឺមានក្លឹមរលេះបាទក្លឹមរលេះប្រហែលប្រហោងក្នុងនោះនេះតូចធំយើងអាចយកទៅឆ្លាក់បានណាគាត់ថាខ្ញុំទៅឯងបាទដើមធំធំទេគឺកាតខ្លាំងណាស់បាទអ្វីដែលសំខាន់ណាអេតែលុតខ្មោចនេះក្លឹមបងប្អូនបាទក្លឹមយើងយកទៅឆ្លាក់បានហើយហើយក្លឹមក្នុងនោះក៏មានអលេះច្រើនដែរបងមើលហេអឺនេះមកជ្រៀកបាននេះអលេះដាច់ 100% ហ្មងនេះយកទៅគេឲ្យយើងហើយបាទដល់ឡាបងអើយសំបើមមែនទែនបាទក្លឹមនេះអូបងប្អូនបាទក្លឹមសំបើមមហាសំបើមឯនេះលេងសពប្រហោងធ្លុងធ្លុងអញ្ចឹងកូនចៅសំឡាំងតិចណាបាទក្លឹម7ហើយក្នុងវត្តហើយក្បែរទីបច្ឆាទៀតអូសម្បើមែនទែនបាទនេះនេះក្លឹមណាអូននេះក្លឹមណានេះណាម៉ៅខ្មៅនេះគឺក្លឹមហើយអស្ចារ្យមែនទែនបាទបងប្អូនណាត្រូវការមកយកទៅបាទអឺមកសុំគេទៅបោះក្នុងវត្តរបស់ដូនតាយើងឯនេះអូនេះបងប្អូនបាទរលេះដាច់ 100% តែម្ដងមកឃើញនេះគេឲ្យយើងហើយអូនេះទៀតនេះបងវ៉ាវនេះបងប្អូនបាទនេះយកទៅបាទកំពូស្នែស័កសិទ្ធរស៊ី7ប៉ាកែណាបងប្អូនມັນធម្មតាទេណាយើងឃើញអញ្ចឹងយើងយកនេះមកដុតទៅនេះសុំគេទៅនេះនេះអលេះដាច់ 100% នេះនេះអត់មានអាចយកទេប៉ាកែណាក្លឹម7តែមិនយើងយកយើងសុំគេផងក្នុងវត្តទី1បាបទី2អ្នកថែរក្សាហ្នឹងគេត្រូវការយើងមានចេះការគួសមត្រូវឆ្លងកាត់ការអនុញ្ញាតទៅ3ស្លឹកឈើមួយសរសៃក៏យើងត្រូវតែសុំគេដែរណាបាទពួកនេះសិតតពួកអលេះដាច់ 100% នេះបងប្អូនណាត្រូវការចង់បានជើញមកយកខ្លួនឯងទៅបាទខ្ញុំអត់មានពេលវិច្ខចប់ផ្ញើជូនទេហើយចេញលុយថ្លៃឡានគឺឡានគឺលុយរបស់ខ្ញុំបើសិនជាផ្ញើបានផ្ញើបានបងប្អូនអ្នកមើលវីដេអូក្នុង channel ហ្នឹងរាប់សិបអ្នកហ្នឹងសុំតែរហូតហ្នឹងខ្ញុំមិនចប់ហើយបាទមានលុយណាផ្ញើឲ្យនៅនេះគេហៅវត្តស្លែងផ្លូវជាតិលេខ3បាទក្នុងខេត្តកណ្ដាលទេដឹងបាទខេត្តកណ្ដាលអេនៅខាងនេះផ្លូវខាងលិចផ្លូវហ្នឹងថាកំពង់ស្ពឺហីរួចផ្លូវលេខ3វាពុះជ្រាកបន្ទាត់ខេត្តទាំងទី2តាមជ័យដែរណាតាមជ័យដែរខេត្តខេត្តកំពង់ស្ពឺហើយនៅខេត្តកណ្ដាលបាទនៅដីខ្ញុំឈរនេះប្រហែលជានៅក្នុងខេត្តកំពង់ស្ពឺបាទអស្ចារ្យណាស់បងប្អូនអើយបាទមិនដឹងថាយុបប្រមាណទេបាទអាយ៉ាបែរសំខាន់នេះមច្ឆាដុតខ្មោចអានោះមានដើមឈើមកធំទៀតមុនអំពលនេះ
អើអានេះធំមែនតើណាមិនតូចទេណាឃើញចេះដល់ហើយបងខ្ញុំចូលក្នុងវត្តខ្ញុំអស់ចាមែនតើឃើញដើមឈើឡងធំធំហ្នឹងសំបីតាដើមពោឃើញចង់ព្រឺក្បាលហើយខាងនោះសារោងអ្នកតាណាខាងនោះណាក្នុងវត្តនេះមានរោងអ្នកតាណាមានដូនតាយើងហ្នឹងឯងហើយវីដេអូមុនខ្ញុំផុសហ្នឹងគឺតាក់តងទៅនឹងលោកដូនលោកតាយើងដែរទីស័ក្តិសិទ្ធិហ្នឹងអស់ចាមែនតើចឹងយើងកូនចៅក៏ដឹងដែរណាដូនតាយើងច្រើនណាបាទមហាសម្បើមអីតែយើងម្នាក់ម្នាក់អត់ដឹងអត់បានដើរអត់ដឹងអត់ស្គាល់ទេហើយខ្ញុំឃើញខ្ញុំភ័យអើមែនតើខ្លាំង7នោះដឹងយកទៅឆាក់របស់កែហើយបាទកំពូលហើយមកយកពីស្នែរោស៊ីវិញកំពូលហ្មងព្រោះមានមច្ឆាខ្មោចដើម7រំធំហ្នឹងມັນងាយអាយុច្រើនណាវ៉ាអស់ចាមែនតើយើងមកយើងសុំវាត្រឹមត្រូវណាយើងនិយាយជាមួយគេទៅបាទព្រលឹងវិញ្ញាណដូនតារបស់យើងនឹងលោកមិនតែប្រកាន់ខឹងតោះអីចង់តែឲ្យកូនចៅចង់តែថែរក្សាទីចម្រើនណាកុំថាយើងកុំប្រហើនហើយណាមួយក្នុងវត្តទៀតរបស់វត្តចឹងណាបាទអរគុណបងប្អូនបាទខ្ញុំបានបង្ហាញណាចង់បានជើញមកសុំចុះបាទអរគុណ